บ่าได้สมจีบสู้ประจิมตั้งเอาขณีบ่าให้ท่านนี้มินปอมินมวยบ่าสมพญาจุนตอนเนี่ยได้บานมือหนึ่งเนี่ยได้บานมือตั้งเอาขณีบ่าบาทให้เนอร์วิลีมองปีเซียลอดดังไงไอ้ใครไอ้ชั่งไอ้บองมินบุกโกลเนี่ยนั่งกอดชีเนี่ยเดสบะจึงให้กอดปานหมกเดสบะจึงในกลายยมนั่งคือกอดเมานั่งกอดเมาตาเรียดเมินลานชีบาทให้ไปได้กอดหมอดอกเลี้ยมกอดตะกุดกุยให้กอดใส่ชีพิซาขมายนั่งกอดท่าให้กอดกอดใส่ท่าสบายจึงเอ้ยสบายจึงสบายจึงสบายจึงยมมาเนี่ยท่าเป็นนาเกตรึกปามาสบายเจิงคำรถมอลังเลื่อนยมยมเคยกอดดมโบงยมสมานแต่กอดแมนจิขมายตาตามปัดกอดจิขมายเลยให้เคยกอดเดย์สบายเจิงละหันแมนแต่มองโฟนให้ผมเคยกอดเดย์สบายเจิงถ้ากอดกรอกอดแมนกรอยนะแต่เป๊ะคลาสเอ๊ะมันกอดเฟิร์นจังให้มูลหาแต่กอดเฟิร์นจังนั่งยมกอดดังได้ให้ยมยิ้มแค่แต่ใหญ่เท่าที่ยมมาดังถ้ากอดกรอหรือกอดมีเงินไอ้สำคัญคือกอดเป็นกอดกระโปรงอะเดสใบเชิงเอาพิมคู่อะเฮ้ยไปเด็กกอดกระโปรงแต่เดสใบเชิงนึงบอกบอลคงจะล้อมถ้ากอดกระโปรงอะปากกองล้านให้ยมอดบ้านดังถ้ากอดมีนชิมัวไอ้รูปไปเด็กกอดหมอดอนั้นกอดบ้านปรับยมถ้ากอดนั่งมีนชิมัวไอ้เด็กกอดน้อกอดเดสใบเชิงมองให้แม่หน้าบองแม่นั้นกอดชอชงอที่เธอไอ้นั้นกระโปรงชูชูตัวสับแม่นហើយបន្តក្រោយមកទៀតក៏មានបងម្នាក់ហ្នឹងគាត់ឆ្ងល់ដែរគាត់ក៏មកអង្គុយមើលហើយថាគាត់នឹងធ្វើអីតាមពិតគាត់នឹងមិនបានធ្វើអីគាត់កំពុងដេកឲ្យបិជើងដេកបិជើងឲ្យអាបងមួយដែលកំពុងអង្គុយមើលនោះឯងហើយប៉ុន្តែបិជើងដែលអាបងកំពុងអង្គុយមើលហ្នឹងអត់តន់បានដេកទេគាត់កំពុងឲ្យដេកបិជើងគាត់ពាក់សិនទោះបិជើងគាត់ដាច់ហើយហើយអ្វីដែលចម្លែកបំផុតហ្នឹងគឺគាត់ដេកស្បែកជើងគាត់ធ្វើដៃវិញបើទីបើវិញវើកហេតុអីបានជាគាត់មិនដេកស្បែកជើងដោយដៃនៅស្ងៀមទៅនោះឆ្ងល់ហើយបើតាមហេតុការជាក់ស្ដែងនៅកន្លែងកើតហេតុផ្ទាល់គាត់អង្គុយដេកស្បែកជើងហ្នឹងគាត់អង្គុយនៅដីបាទមានគុំផ្កាមកគុំមិនមែនអង្គុយនៅក្នុងម៉ាស៊ីនត្រជាក់ទេបាទហើយនៅពេលដែលគាត់កំពុងតែដេកហ្នឹងគាត់ទាញស្បែកជើងលើកចុះលើកឡើងហើយគាត់ខំប្រឹងដោតដៃគាត់ឡើងចេញទៅសៃហើយធ្លុះស្បែកជើងឈូសផងអីផងហើយដឹងបដាប់ស្អីឆ្កឹះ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 ជាជាលហ្នឹងដេកស្បែកជើងខ្លួនគាត់ទេមិនតាន់បានដេកដូចឲ្យភ្ញៀវទេបាទហើយក្នុងស្បែកជើងមកគូហ្នឹងតាមពិតទៅគាត់ដេករដងលឿនណាស់ហើយប៉ុន្តែថ្ងៃនេះគាត់ដេកយូរអត់ដឹងថាមូលហេតុអីដែរហើយថ្ងៃនេះខ្ញុំឃើញគាត់ដេកលើ7-500ឆ្នាំហ្នឹងអត់តាន់ហើយទៀតនេះហើយភ្ញៀវដែលកំពុងតែចាំដេកស្បែកជើងចាំឲ្យគាត់ដេកស្បែកជើងឲ្យហ្នឹងគាត់បានឈរមើលដោយជើងមិនជាប់ដីបាទគួយមើលជើងចតើតឡើងផុតពីដីដោយសារអីគាត់មានអារម្មណ៍ថារំភើបពេលដែលឃើញអ្នកមានសមត្ថភាពមានសមត្ថភាពខាងដេស្បែកជើងបាទព្រោះអីគាត់អត់ចេះដេស្បែកជើងទេពេលដែលគាត់ជើងគាត់ដាច់គាត់យកឲ្យគេដេឲ្យបាទតែគាត់នោះចេះដេស្បែកជើងបាទហើយបន្តមកទៀតគាត់ក៏លូកដៃទៅក្នុងថងសមួយបាទថងសហ្នឹងមិនមែនថងខ្មៅទេណាគាត់លូកដៃហ្នឹងគាត់ដឹងគាត់ស្រាយយកអីតាមពិតគាត់ស្រាយយកកាវបាទហើយពួកយើងនាំគ្នាឆ្ងល់ខ្ញុំស្មានថាគាត់យកកាយនឹងយកមកធ្វើអីបាទគាត់ស្រាយយ៉ាងសន្សឹមសន្សឹមអញ្ចឹងមកហើយគាត់ទៅក្តិចបដូលចេញក្តិចបដូលចេញហើយគាត់ចាក់ចប់ចុងបិចម្ដងតិចម្ដងតិចហើយចាក់កាយចេញអញ្ចឹងគាត់ក៏យកកំបិតមកកាត់ហើយជួយជើងគាត់ក៏ជ្រុះទៅដីជ្រុះទៅដីហើយគាត់កាត់កាយនឹងហើយគាត់ក៏ជូតជូតហើយគាត់ក៏កាត់ក្តិចចុងម្ដងទៀតបាទហើយបន្តមកទៀតគាត់ក៏លិតមើលថាវាប្រៃឬក៏ជូរបាទវាជូរជូរអញ្ចឹងហើយគាត់ដឹងថាវាដាក់ត្រឹមមួយបីជើងគាត់យកមកគាត់ក៏យកដាក់បីជើងខ្ញុំស្មានថាគាត់យកមកផឹកតើមិញនឹងហើយគាត់ក៏បានយកកៅនឹងរុះចុះរុះឡើងរុះចុះរុះឡើងទាំងលើទាំងក្រោមតាមកន្លែងដែលគាត់ដេកហ្នឹងដើម្បីឲ្យវាជាប់បាទហើយគាត់ក៏ដាក់វាទៅនឹងដីហើយវាទាំងដែរហើយគាត់ក៏លើកបីជើងមួយចំហៀងទៀតមកដាក់កៅអញ្ចឹងដូចគ្នាបាទគាត់ក៏ដាក់ទៀតរុញចុះរុញឡើងរុញចុះរុញឡើងរុញចុះរុញឡើងរុញហើយដាក់ទៀតដាក់រុញចុះរុញឡើងរុញចុះរុញឡើងបាទហើយបន្តមកទៀតគាត់ក៏ដាក់ទៅខាងគល់ម្ដងដាក់ទៅខាងគល់រុញចុះរុញឡើងចុះរុញឡើងហើយគាត់ក៏ដាក់កៅនឹងម្ដងទៀតរុញចុះរុញឡើងរុញចុះរុញឡើងម្ដងទៀតរុញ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 ទៀតបាទហើយក៏ទម្លាក់ទៅនឹងដីទៀតបាទគាត់មិនមែនដាក់លើក្រែដាក់លើដីហើយគាត់ក៏លើក្បាលជង្គង់មួយជើងហើយមួយជើងទៀតគាត់ក៏បោហើយគាត់ក៏ដាក់ពីខាងលើម្ដងដាក់ខាងលើយ៉ាងសំសឹមសំសឹមម្ដងបន្តិចម្ដងបន្តិចបាទហើយកាមេរ៉ាក៏ zoom ចូលទៅជិតបន្តិចហើយគាត់ក៏ដាក់កៅនឹងវិឈោហើយគាត់ស្ទាបមើលថាវាក្តៅអត់
ហើយបន្តមកទៀតគាត់ក៏ស្ទីបហើយក៏ទីងសាក់មើលវាល្បួតអត់ទីងសកត់បាទហើយក៏ដាក់ទឹងដីហើយក៏ដាក់កៅថែមទៀតអូបាទមើលទៅស្បែកជើងរបស់គាត់រាងដូចជាឆ្លាមអញ្ចឹងបាទហើយពេលនោះគាត់ក៏ដាក់មួយជាងទៀតមកហើយដាក់កៅអញ្ចឹងដូចគ្នាបាទហើយខ្ញុំឃើញគាត់ធ្វើបែបហ្នឹងសូមសរសើរគាត់បាទដែលគាត់មានគំនិតបាទដេកស្បែកជើងហើយដាក់កៅទៀតបាទហើយដាក់កៅហ្នឹងដើម្បីឲ្យជាប់តែមិនមែនជាប់ជើងពេលដែលយើងពាក់ណាឲ្យជាប់ខ្សែហ្នឹងជាមួយនឹងស្បែកជើងហើយបន្តមកទៀតគាត់ក៏បង្វិលស្បូតទាញយ៉ាងណាក៏ស្កត់ទៀតបាទស្កត់យ៉ាងងុយងុកម្ដងបន្តិចបាទហើយក៏ស្បាច់មកចំហៀងទៀតបាទបន្តមកទៀតគាត់ក៏ដាក់ក្នុងដីទំគ្នាហើយលត់ដៃមើលរឿងប្រៃគាត់ថាជាប់ហើយបាទបាទហើយពេលហ្នឹងគាត់កំពុងតែធ្វើតេស្តបោកដកកូនចៃវាមើលថាវាមុំហើយគាត់ក៏បោះទៅឲ្យម្ចាស់គេបាទតាមប៉ិនបើជើងមិនមែនជើងគាត់ទេគឺជើងអ្នកដែលកំពុងតែអង្គុយមើលហ្នឹងហើយជើងគាត់គឺនៅខាងណោះទេបាទ